ចា៎នេះខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ស្វាគមន៍មកកាន់ព័ត៌មានថ្មីមួយទៀតហើយដែលព័ត៌មាននេះគឺទាក់ទងទៅនឹងកញ្ញាស៊ូវីសាកែតម្រង់មុខថ្មីចា៎សម្រាប់ព័ត៌មាននេះគឺនាងខ្ញុំដកស្រង់ចេញពីគេហទំព័រនគរធំដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់និងទស្សនាដូចតទៅចាំម្ចាស់បទវាសនាបុប្ផាស្វ័យរៀងស៊ូវីសាដែលលេចមុខកាលពីពេលថ្មីថ្មីនេះលើឆាកតន្ត្រីអាស៊ីអាគ្នេយ៍នោះចាប់បានតែងខ្លួនសិចស៊ីចម្លែកជាងមុនដែលធ្វើឲ្យអ្នកទស្សនាមើលមិនចង់ស្គាល់ថាជារូបនាងឡើយចាក្នុងឈុតខោខ្មៅរឹបរាងអាវវាលក្លៀកពាក់ស្លាបទាំងសងខាងនិងមានមកុដផងនោះវីសាបញ្ចេញស្បែកសាច់ឡើងសខ្ចីហើយផ្ទៃមុខនាងដែលពីមុនធំនោះប្រែទៅជាតូចនិងមានចង្កាស្រួចវែងជាងមុនទើបធ្វើឲ្យអ្នកទេសនាផ្ទាល់មានការជជែកគ្នាដោយសង្ស័យថាមិនមែនជារូបនាងព្រោះតែមុខប្លែកពេកមុនពេលតារាហងមាសរូបនេះឡើងបង្ហើរសំនៀងនោះចាក្នុងចំណុចផ្ទាល់ស៊ូវីសាអ្នកចម្រៀងស្រទន់រូបនេះនិយាយដោយសំណើចថាការពិតនាងខ្លួនឯងក៏មានអារម្មណ៍ថាប្លែកដែរហើយខិតខំរកវិធីតែងមុខនិងខ្លួនថែមទៀតដើម្បីកុំឲ្យដដែលដដែលនាំឲ្យគេធុញចាស៊ូវីសានិយាយលេងសំណើចថាមានអាណាបងកែមុខអីខ្ញុំផាត់មុខឲ្យប្លែកទៅបានជាងចឹងហ្នឹងតែចង្ការខ្ញុំចាក់បន្តិចមែនចំណែកផ្ពណ៌ទាំងសងខាងរៀងតូចជាងមុនហ្នឹងគឺជាការផាត់មុខទេចាខ្ញុំតែប៉ុណ្ណឹងយូរហើយតើគ្រាន់តែពេលមុនខ្ញុំធាត់តែពេលនេះចុះគីឡូទើបមើលទៅប្លែកបែបហ្នឹងចាសសូវីសាបានច្រៀងបទស្លូថ្មីថ្មីរបស់ខ្លួនចាតេទៀងអ្នកគាំទ្រដូចជាបទកំដរខ្ញុំបន្តិចបានទេនឹងខោចិត្តមានគ្នាចាដោយឡែកនៅពេលដែលវីសាច្រៀងបទញាក់ពីបទ The Life និងបទ Go Away នោះចាតារាចម្រៀងហងមាសរូបនេះបានធ្វើឲ្យកក្រើកឆាកតែម្ដងគឺនាងបានរៀបចំឲ្យក្រុមរាំរបស់នាងយកក្រើស្នែងមកដាក់នៅលើឆាកហើយនាងអង្គុយច្រៀងដោយមានក្រុមរួមអមជុំវិញខ្លួនចានេះគឺជាព័ត៌មានថ្មីមួយទៀតហើយដែលតាក់ទងទៅនឹងកញ្ញាស៊ូវីសាចាដោយនៅពេលថ្មីថ្មីនេះគេឃើញថាចានាងមានមុខមាត់ចាប្លែកខុសពីមុនខ្លាំងតែម្ដងចាដោយសារតែពីមុននាងមានចាមុខរាងធំចាគឺផ្ពណ៌របស់នាងទាំងសងខាងរាងធំចាប៉ុន្តែដល់ឡែកនៅពេលនេះគឺចាផ្ពណ៌របស់នាងបែរជាចារួមតូចហើយមានចង្ការស្រួចនិងមានចាភាពប្លែកពីមុនខ្លាំងមែនទែនចាគឺមានភាពខុសប្លែកគ្នាដាច់ស្រឡះពីមុនចាដោយសារតែនាងទើបតែកែមុខមាត់ថ្មីចាដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះចាសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសប្រសិនបើជា
ចាសសំទោសបើសិនបាននាងខ្ញុំអានឬអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដល់ចេតនានោះចាសសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាសហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានព័ត៌មានទី2ជាបន្តទៀតចាសស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសដែលព័ត៌មាននេះគឺតាក់ទងទៅនឹងតារាសម្ដែងទសវត្ស90ចាសគឺអ្នកនាងកែវកល្យាណបដិសេធថតរឿងឲ្យហងមាសរហូតទៅដល់6រឿងចាសសម្រាប់ព័ត៌មាននេះនឹងខ្ញុំធ្វើការដកស្រង់ចេញពីគេហទំព័រនគរធំដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់និងទស្សនាដូចតទៅចាអតីតតារាសម្ដែងល្បីល្បាញកាលពីទសវត្សរ៍ឆ្នាំ1990អ្នកនាងកែវកល្យាណត្រូវបានគេបង្ហើបថានៅតែមានទីផ្សារសិល្បៈអញ្ចឹងបើសិនជាអ្នកនាងព្រមវិលត្រឡប់មករកអាជីពចាស់ដែលអ្នកនាងបានបោះបង់ជាងមួយទសវត្សរ៍មកហើយចាប់ព្រោះថានាពេលនេះផលិតករមួយចំនួននៅតែចាប់អារម្មណ៍ចង់បានអ្នកនាងកែវកល្យាណចាំមកថតសម្ដែងក្នុងភាពយន្តជាថ្មីដោយសារតែមានការសោកស្ដាយនៅសមត្ថភាពទេពកោសល្យដ៏ជោគជាំរបស់អ្នកនាងដែលបានកប់ចោលនៅពេលនេះជាប្រភពបានឲ្យដឹងថាអ្នកនាងកែវកល្យាណស័ក្តិសមក្នុងការសម្ដែងតួជំទាវនឹងរឿងភាគបុរាណជាដើមព្រោះថាសម្រាប់អ្នកនាងនៅតែមានភាពតាក់ទាញហើយគេឈ្មោះរបស់អ្នកនាងនៅតែប្រជាជនចងចាំដដែលហេតុនេះហើយបើអ្នកនាងលេចមុខក្នុងភាពយន្តណានោះច្បាស់ជាទស្សនិកជនចាប់អារម្មណ៍អតីតតារាសម្ដែងរូបនេះខ្លាំងឡើងវិញជាមិនខានចាតាមព័ត៌មានបានឲ្យដឹងទៀតថាកែវកល្យាណត្រូវបានអ្នកដឹកនាំសម្ដែងរឿងភាគរបស់ផលិតកម្មរស្មីហងមាសពេញចិត្តក្នុងការឲ្យនាងថតសម្ដែងរឿងភាគរបស់ខ្លួនសារជាថ្មីឡើងវិញចាដោយប្រគល់ឲ្យថតដល់ទៅ6រឿងជាប់គ្នាទៀតផងចាឲ្យតែអ្នកនាងព្រមថតប៉ុន្តែអ្នកនាងកែវកល្យាណបែរជាសម្រេចចិត្តមិនទទួលក្នុងការថតសិល្បៈឡើងវិញឡើយព្រោះអ្នកនាងចង់យកពេលទៅនៅជាមួយក្រុមគ្រួសារឲ្យបានច្រើនវិញចាក្នុងចំនួនតាមទូរស័ព្ទកាលពីរសៀលថ្ងៃទី6ខែធ្នូអតីតតារាល្បីឈ្មោះរូបនេះហាក់ដូចជាមិនចង់ផ្ដល់បទសម្ភាសជាមួយអ្នកកសែតឡើយដោយលើកហេតុផលថាពេលនេះអ្នកនាងបានចាក់ចែងពីសិល្បៈទៅហើយគឺមិនមានអ្វីឆ្លើយឆ្លងជាមួយអ្នកសារព័ត៌មានទៀតនោះទេចាអ្នកនាងកែវកល្យាណនិយាយមួយមួយថាអូខ្ញុំចេញពីសិល្បៈហើយតើមិនបានជាមកសម្ភាសខ្ញុំទៀតចាមិនបានមកសម្ភាសខ្ញុំអីទៀតទៅចាតាមការពិតតែថតភាពយន្តនោះខ្ញុំមានការតាក់ទងពីផលិតកម្មមួយចំនួនមែនតែខ្ញុំសូមការអធិស្ឋានពីពួកគាត់ថាខ្ញុំមិនថតវិញទេចាចំណែកហងមាសវិញដោយដឹងហើយថាខ្ញុំពីមុនថតនៅនឹងច្រើនណាស់ហើយថ្មីថ្មីនេះគាត់ហៅខ្ញុំឲ្យថតរឿងភាគសិសិរដូវក្នុងបេដូងមែនតែខ្ញុំជាប់រវល់មិនមានពេលគ្រប់គ្រាន់ឲ្យគាត់ចាក៏សូមអធិស្ឋានពីគាត់ពីព្រោះខ្ញុំឈប់ពីសិល្បៈដាច់ហើយនិយាយទៅហងមេះគាត់បានផ្ដល់ឱកាសឲ្យខ្ញុំថតដល់ទៅ6រឿងឯណោះគឺរឿងភាគទូរទស្សន៍គាត់ចាតែខ្ញុំមិនបានថតឲ្យគាត់ទេតាមពិតសិល្បៈខ្ញុំនៅតែស្រឡាញ់ចង់គ្រាន់តែថាពេលនេះខ្ញុំចង់
ចាខ្ញុំបានឈប់ដាច់ហើយមិនមានគម្រោងចូលសិល្បៈវិញទេខ្ញុំជាប់រវល់ការងារខ្ញុំនៅឯខាងក្រៅដែរចាអ្នកនាងកែវកល្យាណបានលេចមុខក្នុងកម្មវិធីមង្គលការតារាចម្រៀងសុគន្ធនិសានៅសន្តាគារ Sofitel ភ្នំពេញផូគីត្រាចាតែអ្នកនាងមិនបានមកដល់ស្វាមីជាអ្នកជំនួយទៅជាមួយឡើយកែវកល្យាណត្រូវបានគេដឹងថាអ្នកនាងកំពុងរស់នៅជាមួយស្វាមីនិងកូនកូនទាំង3នាក់នៅវិឡាយ៉ាងប្រណិតក្នុងសង្កាត់ភ្នំពេញថ្មីចាតែអ្នកនាងមិនទាន់រៀបអពាហ៍ពិពាហ៍ឡើយការមិនវិលត្រឡប់មករកអាជីពចាស់វិញរបស់អ្នកនាងកែវកល្យាណនៅពេលនេះគឺដូចគ្នាទៅនឹងអតីតតារាសម្ដែងល្បីឈ្មោះអ្នកនាងឡាយលក្ខណាដែរដែលមុននេះផលិតកម្មថោនហៅឲ្យថតរឿងរៃមាសតែអ្នកនាងលក្ខណាបានប្រកែកចា៎នេះគឺជាព័ត៌មានចាស់ថ្មីមួយទៀតហើយដែលតាក់ទងទៅនឹងអ្នកនាងកែវកល្យាណចាដោយនៅពេលថ្មីថ្មីនេះអ្នកនាងបានចាប្រកែកបន្ថត់រឿងរហូតទៅដល់6រឿងឯណោះចាដោយជាផលិតកម្មហងមាសបានអញ្ជើញនាងទៅថតប៉ុន្តែនាងបែរជាបដិសេធទៅវិញចាដោយសារតែនាងបានអះអាងថាពេលនេះនាងបានឈប់ពីសិល្បៈដាច់ស្រេចហើយចាគឺនាងមិនចូលក្នុងវិស័យសិល្បៈវិញទៀតទេចាដោយពេលនេះគឺនាងរវល់នៅចាគឺនាងរវល់ក្នុងការងាររកស៊ីរបស់អ្នកនាងចាដូច្នេះសម្រាប់ព័ត៌មាននេះដែរនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះចាសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនឹងខ្ញុំក៏សូមខន្តីអភ័យទោសប្រសិនបើនឹងខ្ញុំអានឬអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយចេតនានោះចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាសម្រាប់ពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា